តើអរិយបុគ្គលថ្នាក់សោតាសកទាអនាគាអីនឹងលះអីចម្រើនធូរអីហើយវាខុសគ្នាយ៉ាងណាលះកិលេសអីបានខ្លះកិលេសមានច្រើនណាស់បើនិយាយឲ្យវាជាប់រឿងទាំងអស់ហ្នឹងមានច្រើនរឿងបាទប៉ុន្តែឥឡូវនិយាយតាមឈ្មោះចិត្តទៅចោះណាដូចជានៅក្នុងអកុសលចិត្ត12